ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានម្ហូបមួយមុខជាម្ហូបដែលរៀងចុះបាយបន្តិចបើសិនជាបងប្អូនធ្វើម្ហូបមួយមុខនេះត្រូវដាំបាយរៀងលើសបន្តិចទើបញ៉ាំគ្រាន់នោះគឺខ្លាញ់ក្តាមអាំងជាមួយនឹងសាច់ជ្រូកចិញ្ច្រាំបើនិយាយពីខ្លាញ់ក្តាមអាំងបងប្អូនភាគច្រើនប្រកាសជាធ្លាប់បានស្គាល់ឬក៏បានពិសារួចហើយប៉ុន្តែតើបងប្អូនធ្លាប់ធ្វើខ្លាញ់ក្តាមអាំងលាយជាមួយនឹងសាច់ជ្រូកចិញ្ច្រាំដែរឬអត់ខ្ញុំចូលចិត្តធ្វើម្ហូបមួយមុខនេះហើយឃើញថាវាមានរសជាតិឆ្ងាញ់ប្លែកដូច្នេះហើយខ្ញុំក៏ចង់ចែករំលែកជាមួយនឹងបងប្អូនដែរឥឡូវនេះសូមតាមដានអំពីវិធីធ្វើទាំងអស់គ្នាជាដំបូងយើងត្រូវបុកខ្ទឹមសហើយនិងម្ទេសឲ្យម៉ត់ជាមុនសិនសម្រាប់ម្ទេសនិងខ្ទឹមសបងប្អូនអាចដាក់តាមចំនួនដែលបងប្អូនចូលចិត្តហើយបើសិនជាបងប្អូនអត់ចង់បុកគ្រឿងទេអាចប្រើម៉ាស៊ីនកិនក៏បានដែរដោយដាក់គ្រឿងទាំងអស់ចូលគ្នាតែម្ដងនៅពេលដែលម្ទេសខ្ទឹមសម៉ត់ល្អហើយសូមដាក់ទឹកស៊ីអ៊ីវ2ស្លាបព្រាបាយទឹកប្រេងខ្យង2ស្លាបព្រាបាយហើយស្ករជិត1ស្លាបព្រាបាយនិងប្រេងឆា2ស្លាបព្រាបាយបន្ទាប់មកសូមកូរវាចូលគ្នាឲ្យសព្វហើយភ្លក់មើលថាវាមានរសជាតិប្រៃផ្អែមល្មមហើយឬនៅបន្ទាប់មកទៀតយើងត្រូវហាន់ខ្ទឹមក្រហមពីកំពឹសឲ្យរាងស្ដើងបន្តិចនិងស្លឹកខ្ទឹមពី3គល់ហាន់វាឲ្យបានតូចល្អិតឥឡូវនៅក្នុងចាននេះខ្ញុំមានសាច់ជ្រូកចិញ្ច្រាំម៉ត់ចំនួន1ខាំហើយនិងខ្លាញ់ក្តាមសមុទ្រចំនួន1កូនចានខ្ញុំចាក់វាចូលទាំងអស់បន្ទាប់មកខ្ញុំដាក់ពងមាន់3គ្រាប់ហើយលាយវាចូលគ្នាឲ្យសព្វបងប្អូនប្រហែលជាឆ្ងល់ថាតើខ្ញុំបានខ្លាញ់ក្តាមមកពីណាច្រើនម៉េះតាមពិតទៅខ្លាញ់ក្តាមនេះខ្ញុំបានសន្សំវាទុកបន្តិចម្ដងនៅពេលដែលខ្ញុំធ្វើម្ហូបប្រើក្តាមសមុទ្រខ្ញុំតែងតែឆ្កឹះខ្លាញ់វាទុកហើយខ្លះសេនៅក្នុងទូទឹកកករហូតដល់បាន1កូនចានទើបយកមកធ្វើម្ហូបមួយមុខនេះហើយបងប្អូនប្រហែលជាឆ្ងល់ថាក្រៅពីក្តាមសមុទ្រតើអាចប្រើក្តាមស្រែបានឬអត់ចម្លើយគឺបានបើសិនជាបងប្អូនមានក្តាមស្រែច្រើនអាចឆ្កឹះខ្លាញ់របស់វាយកមកធ្វើម្ហូបមួយមុខនេះក៏ឆ្ងាញ់ដែរឥឡូវនេះនៅពេលដែលយើងលាយសាច់ខ្លាញ់ក្តាមហើយនិងពងមាន់ចូលគ្នាសព្វល្អហើយសូមបងប្អូនដាក់ស្លឹកខ្ទឹមហើយនិងខ្ទឹមក្រហមដែលយើងបានហាន់អំបាញ់មិញរួមជាមួយនឹងគ្រឿងដែលយើងបានលាយទុកអំបាញ់មិញនឹងដែរចូលទាំងអស់បន្ទាប់មកកូរវាចូលគ្នាឲ្យសព្វឥឡូវនេះដល់ពេលដែលយើងត្រូវយកវាទៅចម្អិនហើយវិធីចម្អិនវិញគឺមានច្រើនបែបច្រើនយ៉ាងជាដំបូងខ្ញុំចាក់ខ្លាញ់ក្តាមនេះចូលទៅក្នុងកូនចានដែលធន់នឹងកម្ដៅបន្ទាប់មកខ្ញុំយកវាទៅដាក់អាំងនៅលើចង្ក្រានបងប្អូនក៏អាចយកខ្លាញ់ក្តាមនេះទៅអាំងនៅក្នុង oven ឬក៏ម៉ាស៊ីន air fryer បានដែរឬក៏ដាក់វាចៀននៅលើខ្ទះឆាយើងធម្មតាក៏បានដែរបើសិនជាបងប្អូនអាំងខ្លាញ់ក្តាមនេះនៅលើចង្ក្រានហ្គាសដូចខ្ញុំដែរសូមប្រើកម្ដៅភ្លើងរាងខ្សោយហើយសូមឧស្សាហ៍យកស្លាបព្រាកូរវាទៅមកដើម្បីឲ្យវាឆ្អិនស្មើសាច់ល្អវិធីចម្អិនគឺមានតែប៉ុណ្្នឹងឯងបងប្អូនយើងកូររហូតទាល់តែវាឡើងកកដុំទៅមានន័យថាវាឆ្អិនល្អហើយរសជាតិខ្លាញ់ក្តាមនេះគឺពិតជាឆ្ងាញ់ខ្លាំងមែនទែននៅពេលដែលខ្ញុំធ្វើហើយយកទៅញ៉ាំជាមួយនឹងបន្លែស្រស់ហើយថែមទឹកត្រីបុកជូរហឹលពីលើមួយមុខទៀតគឺអស់បាយពីឆ្នាំងតែម្ដងអរគុណច្រើនបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលទស្សនាវីដេអូរបស់ខ្ញុំបើសិនជាបងប្អូនចូលចិត្តសូមជួយចុច like និង share វីដេអូនេះឲ្យខ្ញុំផងហើយបងប្អូនអាចសរសេរ comment ផ្សេងៗនៅខាងក្រោមវីដេអូនេះផងដែរអរគុណច្រើនសូមជួបគ្នានៅវីដេអូក្រោយទៀតជម្រាបលា